បាទហ្នឹងហើយសួស្តីពុកម៉ែបងប្អូនគ្នាបាទនេះអតិជនដែលគាត់ពេញចិត្តច្រើនមែនតើជាមួយនឹងសាប់បងប្អូននេះសាប់3ទឹកបងប្អូននេះបាទមួយរយៈនេះខ្ញុំមិនដែលឃើញធ្វើវីដេអូបងប្អូននេះអត់ដែលឃើញចេញវីដេអូដោយសារអីវាច្រើនខ្ញុំផុសតែអឺចេញរហូតណាបងប្អូននេះមានន័យថាឲ្យបានចេញរហូតខ្ញុំមកយកភ្ញៀវអីបាទដោយសារអត់មានពេលធ្វើវីដេអូទេបងប្អូននេះចេញច្រើនមែនតើហើយអរគុណមែនតើចំពោះការគាំទ្របាទចេញរាល់ថ្ងៃដល់ដល់ឲ្យចេញពីព្រឹករហូតដល់មានមកបាទជាពិសេសនោះបងប្អូននេះ Bluetooth របស់យើងនេះ Bluetooth របស់យើងចេញរាល់ថ្ងៃហ្មងបងប្អូននេះនេះដូច LY 18 ចឹងបងប្អូននេះអានេះខ្ញុំមិនដែល promote ណាប៉ុន្តែចេញរាល់ថ្ងៃចឹងបានខ្ញុំតែតែនិយាយថាអីវ៉ាន់ខ្លះវា promote ខ្លួនវាបងប្អូននេះមិនចាំបាច់យើងធ្វើ marketing មិនចាំបាច់អីទេឲ្យតែអីវ៉ាន់យើងឲ្យតែអីវ៉ាន់ឲ្យគុណភាពល្អទៅអីវ៉ាន់ហ្នឹងគឺ promote ខ្លួនឯងបងប្អូននេះបាទមានន័យថានិយាយ direct បងប្អូននេះ customer direct ជាមួយនឹង customer តែម្ដងបាទហ្នឹងហើយគាត់ណែនាំគ្នាតែម្ដងបងប្អូននេះណែនាំគ្នាឲ្យប្រើបាទនិយាយទៅជាវហើយជាវទៀតជាវហើយជាវទៀតអញ្ចឹងអតិថិជនដែលគាត់ធ្លាប់ប្រើ LY18 ដឹងហើយបងចូល comment អ្នកមួយមកគឺអែមមែនតើចែកសាប់ចែកសង់ល្អហើយមួយទៀតជំនួយសលេងមកមួយនេះជំនួយសលេងអីបាសយើងអុកធ្ងន់បាទឲ្យស្រួយអីអែមតែម្ដង Bluetooth នេះហើយវាច្រើនចាប់បានឆ្ងាយទៀតចាប់បាន30ម៉ែត្រ40ម៉ែត្របាទចាប់បានឆ្ងាយមែនតើតោះឥឡូវយើងមកតេស្តសលេងសិនបាទនេះមានអតិថិជនច្រើនមែនតើបងប្អូននេះបាទគាត់ថាយកឲ្យប៉ុន្តែគាត់សំលុយសិនបាទឥឡូវមុននឹងសំលុយខ្ញុំតេស្តលេងឲ្យស្ដាប់សិនព្រោះមានច្រើនអ្នកបាទ2 3នាក់ដែលគាត់ថាយកតែគាត់សំលុយសិនបាទបានចាំគាត់យកមកបងនេះតើឥឡូវយើងតេស្តលេងតិចតើសាប់3ទឹកនេះបាទ6វ៉ាត់នេះតើសលេងបែបម៉េចហុកខ្លាំងប៉ុណ្ណេះបងប្អូននេះតោះនេះតែតិចមិនងុំងុំទេណាបងប្អូននេះទេសោតបងប្អូននេះដឹងហើយទិញដោយគុណភាពទិញដោយទំនុកចិត្តបងប្អូននេះមួយដឹងមួយបាទហ្នឹងហើយតោះឥឡូវយើងតេស្តសលេងតិចបាទនេះខ្ញុំអានេះសលេងធម្មតាបងប្អូននេះអត់ទាន់បើកសាប់អានេះសលេងធម្មតាតើឥឡូវយើងបើកសាប់ទាំងអស់គ្នា កាហ្វេស្រទន់ឲ្យបងលងហើយក៏តាមញ៉ែបើបានជាប្រពន្ធឡើងជាហ៊ុនព្រះក៏តាមថែបានស្បាយទ្រមុំត្រជាត្រជុំនៅក្រោមពន្លឺខែអំលៀងដូចជាផ្កាយនៅលើមេឃបញ្ចេញពន្លឺស្នេហ៍កាហ្វេស្រទន់ឲ្យបងលងហើយក៏តាមញ៉ែបើបានជាប្រពន្ធឡើងជាហ៊ុនព្រះក៏តាមថែបានស្បាយទ្រមុំត្រជាត្រជុំនៅក្រោមពន្លឺខែអំលៀងដូចជាផ្កាយនៅលើមេឃបញ្ចេញពន្លឺស្នេហ៍ចិត្តស្នេហ៍បងមិនប្រែ ហ្នឹងហើយបងប្អូននេះតិចឲ្យមានថាខ្សែថាអីទាញអីអត់មានទេណាបងប្អូននេះគឺយកទូរស័ព្ទតែទូរស័ព្ទមានជើងរត់ហ្នឹងហើយបងប្អូននេះចាំមកថាបាទនេះ600វ៉ាត់ពេញតែម្ដងអែមបងប្អូននេះបាទ3ទឹកតែអែមរបស់គេ600វ៉ាត់នេះបងប្អូននេះអញ្ចឹងបងប្អូនណានេះបាទនេះខ្ញុំតេស្តសលេងឲ្យបងបងទាំងអស់3នាក់ណាដែលគាត់កំពុងតែសំរួយទៅមើលមួយណាជាបាទម្ចាស់សាប់មួយនេះបងប្អូននេះចាំមកថាប៉ុកតែតែទេបងប្អូននេះដូចប៊ុំសាប់ប៊ុំអីហ្នឹងខ្ញុំតបានតេស្តសលេងហ៎ភ្ញៀវគាត់មកយកដល់ហាងបាត់អីបងប្អូននេះហើយបាសខ្លះខ្លះអីទៀតតែខ្ញុំអត់ទាន់បានផុសបានអីបាទគាត់មកដល់ហាងគាត់ឃើញគាត់យកតែម្ដងបាទបាសខ្លះខ្ញុំកាត់បានមួយទឹកមួយទឹកអីខ្ញុំអត់ទាន់បានផុសអត់ទាន់អត់សូវមានពេលចេញវីដេអូអធិស្ឋានមែនតើបងប្អូននេះបើដោយសារលក់ដាច់ខ្លាំងបងប្អូននេះលក់ចេញរាល់ថ្ងៃហ្មងបងប្អូនមិនថា Bluetooth នេះមិនថា Bluetooth មិនថាប៉ះទេគឺចេញរាល់ថ្ងៃចាំមិនថាយើងអត់តែយើងលក់របស់ល្អទៅមិនខ្វះទេភ្ញៀវមិនខ្វះទេមួយបាទមិនខ្វះទេអ្នកស្រឡាញ់បងប្អូននេះបាទចឹងវីដេអូនេះមានតែប៉ុណ្្នេះទេសម្រាប់ចែកជូនបងប្អូនអរគ្នាពីការតេស្តសលេងសាប់បាទ3ទឹកជាមួយតែអ្នកណាគឺជាម្ចាស់សាប់មួយនេះបងប្អូនទេបាទចឹងវីដេអូមានតែប៉ុណ្្នេះទេសូមអរគុណសូមជម្រាបលា។